ការប្រគួតប្រវត្តិរង្វាន់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនឆ្នាំទី17ថ្ងៃពុធទី28ខែកុម្ភៈមានការប្រគួតមួយគូដែលជាការប្រគួតចុងក្រោយដើម្បីដណ្ដើមកៅអីទៅវគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រសម្រាប់រដូវកាល2023-2024 ការប្រកួតនេះគឺជាការជប់គ្នារវាងក្លឹបភ្នំពេញក្រោនជាមួយនឹងក្លឹបកេរីវង្សសុកសែនជ័យនីវេលាមောင်6នាទីល្ងាចតទៅនៅកីឡដ្ឋាន Smart OSN ដែលជាជំនួបជើងទី2កាត់សេចក្តីទៅឡើងវគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រដែលបានរកឃើញ3ក្រុមឡើងរួចទៅហើយអំពីការប្រកួតជើងទី1កាលពីពេលលេងនៅទឹកដីរបស់កេរីវង្សសុកសែនជ័យនីខត្តកៅភ្នំពេញក្រោនបានយកឈ្នះម្ចាស់ផ្ទះ0ទល់នឹង2ខណៈ2ក្រុមពេលនោះរកបានដោយកីឡាករកម្ពុជាទាំង2ក្រុមគឺកីឡាករយុវជនសោមបុរិតនិងកីឡា ក៏លងភិរ័តដូច្នោះបានណេថាភ្នំពេញក្រោនមានពីរគ្រាប់ក្នុងដៃដើម្បីមានគុណសម្បត្តិសមមចៈថាក្រុមឈ្នះពីការប្រកួតយុវមិញនឹងត្រូវឡើងទៅវគ្គកណ្ដាលផ្ដាច់ព្រាត់ដែលមានប្រขันរេកស្វាយរៀងបង្កេតនឹងវិសាខាអង្គយរងចាំទូននឹងសូនល្អមែនទែនការតតបាល់ត្រូននេះរបស់លងភិរ័ត